ធាតុពិតរបស់មនុស្សគឺនៅខាងក្នុងហើយធាតុពិតរបស់មនុស្សនេះគឺបញ្ចេញមកខាងក្រៅតាមរយៈចាត់គំនិតសតិអារម្មណ៍បើមិនជាយើងជួបមនុស្សដំបងអ្នកដែលมันសម្ដែងយើងអាចមើលពីក្រៅទៅដឹងបើមិនជាយើងជាអ្នកដែលចេះសង្កេតហើយយើងដឹងថាអារម្មណ៍អេរយាបតទាំងនោះវាបញ្ចេញមកខាងក្រៅតាមរយៈគ្រប់សកម្មភាពគ្រប់កាយវិការគ្រប់ទង្វើទាំងអស់សម្បកក្រៅនឹងគឺជាទីលានបញ្ចេញអារម្មណ៍បញ្ចេញអតចរិតចាត់គំនិតប្រាជ្ញាស្មារតីមនុស្សដែលភ្លេចខ្លួន គាត់បញ្ចេញចិត្តកំណត់ប្រាជ្ញាស្មារតីរបស់គាត់តាមរយៈទង្វើទាំងឡាយរបស់គាត់ប៉ុន្តែបើសិនជាយើងជួបមនុស្សដែលពូកែសម្ដែងយើងអត់ដឹងទេមនុស្សដែលពូកែសម្ដែងគេក្លែងបន្លំសកម្មភាពរបស់គេទាំងអស់អ្វីដែលជាធាតពិតគេលាក់បាំងគេលាក់ទុកគេបញ្ចេញអ្វីដែលល្អៗដើម្បីតេទៀងសម្មណចិត្តរបស់មនុស្សជំនវិញខ្លួនគេដល់ទៅអ្នកដែលមិនដឹងលងទៅនឹងអ្វីដែលគេបញ្ចេញមកតែល្អៗដល់ទៅបានស្គាល់គ្នាយូរទៅឬក៏បានសហការជាមួយគ្នាយូរទៅ ធ្វើការជាមួយគ្នាយូទៅរាប់អានគ្នាយូទៅធៀបពិតចាប់ដើមចេញបន្តិចម្ដងបន្តិចម្ដងតាមរយៈការធ្វើប្រះហេឬការមិនបានប្រុងប្រយ័ត្នពីព្រោះរឿងដែលវាមិនមែនជារឿងធម្មជាតិរឿងដែលជាការសម្ដែងនឹងគឺมันអាចសម្ដែងបានគ្រប់ពេលវេលាគ្រប់កលតិស័ទាំងអស់ទេនៅក្នុងពេលវេលាឬកលតិស័ណាមួយប្រកាសជាចិញ្ចែងដូច្នេះហើយបានជានៅពេលដែលយើងជួបមនុស្សដំបងទោះជាគេនិយាយល្អ ពើល្អប្រព្រឹត្តល្អយ៉ាងណាក៏ដោយគឺយើងក៏ទាន់អ ල් ជាចៈថាបកគលនឹងគឺពិតជាមនុស្សល្អដោយអ្វីដែលគេបាននិយាយគេបានធ្វើគេបានបញ្ចេញមកអីត្រូវតុបអារម្មណ៍ខ្លួនឯងឲ្យបាននឹងធឹងឲ្យបាននឹងណោះក៏មានការទូតទន់ឲសោះធ្វើអារម្មណ៍រៀបរៀបស្មားស្មားសាស្អាលហើយរងចាំពេលវេលាទៅមុខតទៅទៀតពេលវេលាដែលឆ្លងកាត់នៃការជឿចាំពេលវេលាដែលឆ្លងកាត់ការលំបាកពេលវេលាដែលឆ្លងកាត់ឧបសគ្ពេលវេលាដែលឆ្លងកាត់ស្ថានភាពល្អស្ថានភាពអាក្រក់ពេលកាន់តែយូរធៀបពិតកាន់តែត្រូវ បញ្ជាក់ចាប់ពេលនោះចាំយើងធ្វើការសម្ដែងចេះประกอบដោយសុភៈវិនិច្ឆ័យ